ឌានឹងកាត់បន្ថយការផ្គត់ផ្គង់ទឹកដល់ប៉ាគីស្ថានជាមួយនឹងគម្រោងទន្លេឥណ្ឌូ។ ឥណ្ឌាកំពុងពិចារណាផែនការកាត់បន្ថយការផ្គត់ផ្គង់ទឹកទន្លេដែលចិញ្ចឹមកសិដ្ឋានប៉ាគីស្ថាននៅខាងក្រោមជាផ្នែកនៃសកម្មភាពសងសឹកចំពោះការវាយប្រហារដ៏សាហាវកាលពីខែមេសាលើអ្នកទេសចរដែលទីក្រុងញ៉ាវដេលីបន្ទោសលើទីក្រុងអ៊ីស្លាម៉ាបាសនេះបើយោងតាមអង្គភាពរយទ័រនៅថ្ងៃទី16ខែឧសភានេះ។ ទីក្រុងដេលីបានបដិសេធការចូលរួមរបស់ខ្លួនក្នុងសន្ធិសញ្ញាទឹកឥណ្ឌូឆ្នាំ1960ដែលគ្រប់គ្រងការប្រើប្រាស់ប្រព័ន្ធទន្លេឥណ្ឌូសភ្លាមៗបន្ទាប់ពីជនស៊ីវិល26នាក់នៅតំបន់កាស្មៀរឥណ្ឌាត្រូវបានស្លាប់ដែលឥណ្ឌាហៅថាអំពើភេរវកម្ម។ ប្រទេសប៉ាគីស្ថានបានបដិសេធការជាប់ពាក់ព័ន្ធក្នុងឧបទ្ទវហេតុប៉ុន្តែកិច្ចព្រមព្រៀងនេះមិនត្រូវបានស្ដារឡើងវិញនោះទេបើទោះបីជាប្រទេសជិតខាងប្រដាប់អាវុធខ្លីៗអ៊ែរទាំងពីរបានយល់ព្រមបទឈប់បាញ់កាលពីសប្តាហ៍មុនបន្ទាប់ពីប្រយុទ្ធគ្នាដ៏អាក្រក់បំផុតរវាងពួកគេរយៈពេលជាច្រើនទសវត្សរ៍មកនេះ។ បន្ទាប់ពីផ្អាកការចូលរួមរបស់ឥណ្ឌាក្នុងសន្ធិសញ្ញានេះលោកនាយករដ្ឋមន្ត្រីឥណ្ឌាណាវេនដាម៉ូឌីបានបញ្ជាឲ្យមន្ត្រីឲ្យពន្លឿនការធ្វើនូវផែនការនិងការអនុវត្តគម្រោងនៅលើទន្លេឆេណាប ជេលុំ និងឥណ្ឌូសដែលជាទន្លេចំនួន3នៅក្នុងប្រព័ន្ធឥណ្ឌូដែលត្រូវបានកំណត់ជាចម្បងសម្រាប់ការប្រើប្រាស់របស់ប្រទេសប៉ាគីស្ថាន។ ដោយឡែកទីក្រុងសាឡាម៉ាបែបបានលើកឡើងបន្ទាប់ពីឥណ្ឌាបានផ្អាកសន្ធិសញ្ញាកាលពីខែមេសាថាខ្លួនបានចាត់ទុកថាការប៉ុនប៉ងណាមួយដើម្បីបញ្ឈប់ឬបង្វែរលំហូរទឹកដែលជាកម្មសិទ្ធិរបស់ប្រទេសប៉ាគីស្ថានថាជាសកម្មភាពនៃសង្គ្រាម។ គូបញ្ជាក់ថាប្រហែល80%នៃកសិដ្ឋានប៉ាគីស្ថានពឹងផ្អែកលើប្រព័ន្ធទឹកឥណ្ឌូដោយគម្រោងវារីអគ្គិសនីស្ទើរតែទាំងអស់ដែលប្រើប្រទេសដែលបានមានប្រជាជនប្រហែល250លាននាក់។